បាទជំរាបសួរហើយនឹងសូមស្វាគមន៍បងប្អូនអរគ្នាការចូលមកកាន់ Channel Alina Tech បាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាក់ទងជាមួយនឹងការកំណត់ឬក៏ថាធ្វើការផ្លាស់ប្ដូរទៅលើ URL Facebook page របស់យើងជាធម្មតាគឺ Facebook page នៅពេលដែលយើងបង្កើតឲ្យថ្មីគឺ Facebook មិនទាន់អនុញ្ញាតឲ្យយើងធ្វើការផ្លាស់ប្ដូរ URL នឹងភ្លាមទេចឹងហើយគឺទាមទារឲ្យយើងមានអ្នក like page ហ្នឹងក៏ចន្លោះ15អ្នកឡើងទើបអនុញ្ញាតឲ្យយើងធ្វើការផ្លាស់ប្ដូរURL page របស់យើងហ្នឹងហើយថាតើURL page របស់យើងហ្នឹងវាមានប្រយោជន៍អីសម្រាប់ធ្វើការផ្លាស់ប្ដូរទៅតាមការចង់បានរបស់យើងហ្នឹងគឺវាទី1វាងាយស្រួលសម្រាប់សាធារណជនគាត់អាចចូលទៅរក page របស់យើងបានងាយស្រួលទី2គឺយើងក៏ងាយស្រួលក្នុងការចែករំលែកpage របស់យើងទៅលើ website ឬក៏ទៅអ្នកដែលយើងចង់ណែនាំ page របស់យើងបានផងដែរបាទសម្រាប់បងប្អូនដែលអត់ទាន់បាន like page Alina Tech បាទសូមកុំភ្លេចគាំទ្រផងហើយសម្រាប់បងប្អូនដែលអត់ទាន់បាន subscribe ជាមួយនឹង channel YouTube Alina Tech បាទសូមចាណា subscribe ប៊ូតុង subscribe ខាងក្រោមបាទតោះអញ្ចឹងកុំឲ្យខាតពេលយូរតោះដូចខ្ញុំជម្រាបបងប្អូននៅខាងដើមអញ្ចឹងគឺ page ដែលយើងបង្កើតឲ្យថ្មីហ្នឹងគឺនៅពេលដែលយើងចូលមើលទៅផ្នែកនេះគេហៅថា URL អញ្ចឹងយើងមើលទៅឃើញវាដាក់ថា facebook.com/alina-tech- ហើយនឹងលេខ ID បាទដោយសារតែយើងអត់ទាន់បានបង្កើត username ឲ្យ page របស់យើងម្ល៉េះហើយ Facebook យកឈ្មោះ page របស់យើងបូកជាមួយនឹងលេខ ID នេះហើយបើយើងមើលនៅផ្នែកខាងនេះវិញយើងឃើញអត់ទាន់ដាក់ឈ្មោះបាទឃើញ create.add username ដើម្បីបង្កើតcustom URL ហ្នឹងឬក៏យើងដាក់ឈ្មោះដើម្បីងាយស្រួលក្នុងការរកបាទចុចលើ create add a username ហ្នឹងមកមុននោះខ្ញុំធ្លាប់សាកល្បងហើយខ្ញុំដាក់តាមឈ្មោះ page របស់ខ្ញុំប៉ុន្តែវាអត់ឲ្យដោយសារតែមានអ្នកដទៃគេយករួចហើយអញ្ចឹងខ្ញុំសាកល្បងដាក់Alina Tech 2021បាទខ្ញុំសាកដាក់អញ្ចឹងមកឲ្យអត់អូខេបងប្អូននៅពេលដែលយើងដាក់យើងត្រូវទៀងទាត់មើលផងណាបាទជិះវាងនៅពេលដែលយើងដាក់ហើយយើងកែប្រែឬក៏ផ្លាស់ប្ដូរវាអាចរងចាំរយៈពេលយូរអញ្ចឹងយើងមើលថាតើយើងដាក់ត្រឹមត្រូវទៅតាមអក្ខរាវិរុទ្ធអត់មុនយើងចុច create a username ហ្នឹងចុចលើប៊ូតុង create username អូខេម្ដងនេះឲ្យហើយបាទអូខេចុច done ឥឡូវយើងសាកចុច refresh មើលឃើញទេ www.facebook.com/alinatech 2021ហើយយើងមើលមកនេះគឺ add alinatech 2021អូខេអញ្ចឹងដើម្បីបង្ហាញបងប្អូនថាតើយើងមានប្រយោជន៍អីទៅយើងដាក់ឈ្មោះហ្នឹងគឺប្រយោជន៍របស់វាគឺអញ្ចឹងឥឡូវខ្ញុំត្រឡប់ទៅខាង account របស់ខ្ញុំធម្មតាវិញបាទគឺយើងចង់ស្វែងរកឬក៏មានអ្នកដទៃណាគេចង់រក page របស់យើងគឺងាយស្រួលទេយើងគ្រាន់តែវាយសញ្ញា add ហើយឈ្មោះ page របស់យើងមកAlina Tech 2021ថ្មីអត់ដឹងយ៉ាងម៉េចជួនកាលវាអាចអត់ចេញដែរណាបាទឃើញទេអញ្ចឹងកាលណាយើងដាក់ហើយអញ្ចឹងដល់ពេលគេ search ទៅតាមឈ្មោះហ្នឹងមកគឺវាចេញនៅលើគេតែម្ដងឃើញទេហើយយើងចុចមកហើយ page Facebook page របស់យើងនេះក៏យើងងាយស្រួលយើងចែករំលែកឬក៏យើងដាក់ទៅលើ website ឬក៏យើង share បាទឬក៏យើង share ទៅឲ្យមិត្តភ័ក្តិរបស់យើងផ្សេងទៀតហ្នឹងគឺគេអាចចូលមក page របស់យើងគេអាចអានបានយល់បានបាទជាងលេខ ID ដែល Facebook ឲ្យមកលេខមួយកណោកកកបាទអរគុណសម្រាប់ការតាមដានវីដេអូនេះហើយបងប្អូនដែលអត់ទាន់បាន subscribe ជាមួយនឹង channel YouTube Alina Tech បាទសូមកុំភ្លេច subscribe ផងហើយសម្រាប់បងប្អូនដែលអត់ទាន់បាន like page Alina Tech បាទសូមកុំភ្លេចចុច like ឬក៏ follow បាទអរគុណសម្រាប់ការ
គ្រប់ត្រូលបាទបាយបាយ